ចាជំរាបសួរអ្នកសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់ទាំងអស់គ្នាពីរបៀបនៃការធ្វើគៀវចាហើយសម្រាប់គ្រឿងផ្សំដែលយើងត្រូវយកមកប្រើនេះគឺអត់មានអីលំបាករកទេបងប្អូនគឺងាយស្រួលរកហើយយើងទទួលបាននូវរសជាតិមួយដែលឆ្ងាញ់ទៀតដែលគ្រឿងផ្សំរបស់យើងនោះលោកអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូនេះចឹងគឺមានការ៉ុតត្រាវសាច់ជ្រូកចិញ្ច្រាំខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមហើយនឹងបន្ថែមគ្រឿងទេសផ្សេងៗទៀតគឺមានដូចជាស្ករម្សៅស៊ុបប្រេងខ្យងហើយនិងម្រេចជាដើមបងប្អូនចាហើយអ្វីដែលយើងមិនអាចខ្វះបាននោះគឺសំបកគៀវបងប្អូនចឹងឥឡូវនេះយើងចាប់ផ្ដើមធ្វើស្នូលខាងក្នុងរបស់គៀវហើយដូចដែលបងប្អូនបានឃើញមុនហ្នឹងចឹងគឺមានការ៉ុតត្រាវខ្ទឹមសខ្ទឹមក្រហមនិងស្លឹកខ្ទឹមតោះមកយើងលាយគ្រឿងទេសរបស់យើងដែលមានស្ករសម្សៅស៊ុបប្រេងខ្យងហើយនិងម្រេចជាដើមសម្រាប់គ្រឿងផ្សំនេះដែរបងប្អូនអាចលាយតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានតែសម្រាប់នាងខ្ញុំគឺនាងខ្ញុំលាយមកល្មមដោយសារតែយើងត្រូវយកវាទៅជ្រលក់ជាមួយនឹងទឹកជ្រលក់របស់យើងទៀតចឹងបន្ទាប់ពីយើងបានលាយគ្រឿងទេសរបស់យើងរួចរាល់ហើយយើងធ្វើការច្របល់វាចូលគ្នាដើម្បីឲ្យគ្រឿងទេសដែលយើងបានដាក់រួចរាល់នេះសព្វចូលគ្នាហើយរលាយចូលគ្នាបានល្អចឹងបន្ទាប់ពីសព្វចូលគ្នាហើយយើងរៀបចំស្នូលសំបកគៀវហើយនឹងទឹកហើយសម្រាប់ទឹកនេះដែរគឺយើងរៀបចំសម្រាប់លាបសំបកគៀវនៅពេលដែលយើងខ្ចប់គៀវហើយគៀវរបស់យើងជាប់បានល្អឥឡូវយើងមកចាប់តាមខ្ចប់គៀវរបស់យើងដែលយើងដាក់សំបកគៀវហើយនឹងស្នូលហើយចំពោះស្នូលយើងដាក់បន្តិចបានហើយដោយសារតែកាលណាយើងដាក់ច្រើនយើងបិទអត់ចិត្តវាធ្វើឲ្យគៀវរបស់យើងរហែកចឹងបន្ទាប់ពីយើងដាក់ស្នូលរួចហើយគឺយើងធ្វើការយកទឹករបស់យើងនឹងទៅលាបនៅគៀនសំបកគៀវដើម្បីឲ្យធ្វើឲ្យគៀវរបស់យើងនឹងជាប់បានល្អហើយយើងងាយស្រួលក្នុងការបត់ហើយសម្រាប់ការបត់នំគៀវរបស់ខ្ញុំគឺខ្ញុំបត់បែបនេះបងប្អូនតែបើសិនជាបងប្អូនមានវិសាលនៅក្នុងការបត់ផ្សេងពីនេះទៀតបងប្អូនអាចជួយណែនាំប្រាប់ខ្ញុំផងតែខ្ញុំបត់បែបនេះគឺដោយសារតែវាងាយស្រួលនៅក្នុងការបត់ហើយវាមិនមានភាពរញ៉េរញ៉ៃសាំញ៉ាំច្រើនហើយបន្ទាប់ពីយើងបត់រួចរាល់ហើយយើងចាប់ផ្ដើមដាក់ខ្ទះដាក់ខ្លាញ់ឲ្យក្តៅហើយយើងចាប់ផ្ដើមដាក់នំចូលតែកន្លែងដាក់ខ្ទះដាក់ខ្លាញ់នោះខ្ញុំបានថតជូនបងប្អូនទេបងប្អូនដោយសារតែភ្លេចអញ្ចឹងហើយសូមកាត់មកដល់កន្លែងយើងបំពងតែម្ដងហើយការបំពងនេះដែរយើងកុំប្រើភ្លើងខ្លាំងពេកហើយយើងអាសាមើលដែរបើកាលណាយើងបំពងទុកចាស់ហើយយើងអាចបានមើលវាធ្វើឲ្យនំរបស់យើងខ្លោចនំរបស់យើងក៏មិនស្អាតហើយពេលដែលបងប្អូនបរិភោគទៅក៏មិនសូវទទួលបាននូវរសជាតិឆ្ងាញ់ចាឥឡូវនេះនំរបស់យើងបានឆ្អិនរួចរាល់ហើយយើងឃើញថាមានភាពស្រួយឆ្ងាញ់បើសិនជាបងប្អូនចង់ឲ្យមានរសជាតិឆ្ងាញ់ជាងនេះទៀតនោះគឺបងប្អូនអាចជ្រលក់ជាមួយនឹងទឹកម្ទេសក៏បានទឹកប៉េងប៉ោះក៏បានតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាវីដេអូរបស់ខ្ញុំសូមចាប់ត្រឹមនេះបើសិនជាមានកំហុសខុសឆ្គងសូមខន្តីអភ័យទោសជួបគ្នាក្នុងវីដេអូក្រោយអរគុណ